ជំរាបសួរបងប្អូនអរគ្នាបាទនៅលើដៃខ្ញុំនេះគឺជាឃ្មុំដែលទើបតែកាត់ពីបង្កងថ្មីតែម្ដងបាទហើយវីដេអូនេះខ្ញុំនឹងបង្ហាញពីដំណើរការនៃការចម្បាច់យកទឹកឃ្មុំដើម្បីប្រើប្រាស់ហើយបង្កងឃ្មុំដែលនៅដៃខ្ញុំនេះគឺបានពីកូនសិស្សដែលគាត់ឆ្លៀតពេលទៅរកចុងសប្តាហ៍អញ្ចឹងបងប្អូនពីព្រោះខែនេះវារឿងសម្បូរដែរដោយសារតែចន្ទីកំពុងតែពេញផ្លែពេញផ្កាអញ្ចឹងទៅវាសម្បូរទឹកដមផ្កាអញ្ចឹងឃ្មុំក៏វាសម្បូរទៅតាមនឹងដែរវានៅតាមដើមចន្ទីតាមអីហើយដោយសារតែឃើញឃ្មុំដែលគាត់រកមកនឹងវាថ្មីស្រស់ពេកអញ្ចឹងបងប្អូនក៏ដាច់ចិត្តថានឹងផុសនៅក្នុង page ទៅបើសិនជាបងប្អូនត្រូវការអីអាចតាក់ទងតាម comment ឬក៏តាក់ទងតាម link Telegram ដែលខ្ញុំតម្លាក់នៅក្នុង comment ហ្នឹងទៅដើម្បីខ្ញុំរៀបចំជូនហើយសម្រាប់ទឹកឃ្មុំរបស់យើងក៏មិនសូវមានច្រើនដែរបងប្អូនជួនកាលគាត់យកមកម្ដង5ផ្លិតអញ្ចឹងទៅយើងសន្សំមកស្អែកឡើងអីទៀតទៅ5 6ផ្លិតអីទៀតអញ្ចឹងទៅសន្សំម្ដងតិចឥឡូវហ្នឹងទៅបានប្រហែលជា3លីត្រឥឡូវទេបងប្អូនប៉ុន្តែមិនអីទេបងប្អូនត្រូវការហ្នឹងអាចតាក់ទងមកបដៅមកពេលដែលបានពេលណាខ្ញុំនឹងរៀបចំជូនបដៅតាមហ្នឹងអញ្ចឹងណាបញ្ហាបារម្ភរបស់បងប្អូននៅក្នុងការស្វែងរកទឹកឃ្មុំដែលសុទ្ធល្អនេះគឺជាកង្វល់ជាការបារម្ភដោយសារទឹកឃ្មុំវារៀងថ្លៃដែរនិយាយស្មោះត្រង់ថាវារៀងថ្លៃដែរហើយក៏មានការបន្លំជារឿយនៅទឹកឃ្មុំដែលមិនសុទ្ធលាយនេះលាយនោះអញ្ចឹងណាបាទអញ្ចឹងសម្រាប់ពីខាងនេះទៅពីខាងរតនគិរីនេះទៅពីខាងខ្ញុំទៅនេះព្យាយាមស្វែងរកទឹកឃ្មុំដែលសុទ្ធល្អមិនត្រឹមតែមិនបានលាយឡំស្អីនៅក្នុងទឹកឃ្មុំទេគឺបានប្រមាណគឺយកប៉ុណ្ណឹងចែកជូនបងប្អូនតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេគឺជាទឹកឃ្មុំដែលសុទ្ធតាំងពីបង្កងមកម្លេះដោយសារវាជារដូវដែលមិនទាន់មានភ្លៀងកក់ខែអីចឹងវាសុទ្ធតាំងពីនឹងខាប់ល្អមែនទែនបាទអូខេឥឡូវយើងចាប់ផ្ដើមយកបាច់ណានោះបងឃើញបាទខាប់ល្អណាអត់ចំបាច់សឹងមិនចង់ស្រក់នេះវាខាប់ពេកហើយឡើងឈ្ងុយណោះឡើងឈ្ងុយហ្មងដោយសារវាថ្មីបាទបន្ទាប់ពីយើងច្របាច់យកទឹកឃ្មុំចេញពីបង្កងរួចបាទនេះគឺជាសមិទ្ធផលដែលយើងទទួលបានបងប្អូននិយាយថាខាប់ល្អណាបាទហើយបើថាមិនសុទ្ធទៀតមិនដឹងនិយាយយ៉ាងណាទេបងប្អូនហើយទឹកឃ្មុំទាំងហ្នឹងមិនមែនច្របាច់តែ4 5បង្កងមិញហ្នឹងបានប៉ុណ្ណឹងឯងបងប្អូនសំ3 4ថ្ងៃតម្រាំបានប៉ុណ្ណឹងហើយឥឡូវនេះយើងចាប់ផ្ដើមច្រកចូលដបបាទចង់ដឹងថាបានប្រមាណលីត្របាទបងប្អូនឥឡូវយើងបានច្រករៀបរយហើយគ្រាន់តែយើងអត់ទាន់បានលាងសម្អាតខាងក្រៅតិចទៀតយើងយកទៅលាងឲ្យស្អាតដោយសារវានៅស្អិតនៅខាងក្រៅបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការទឹកឃ្មុំដែលសុទ្ធល្អហើយខាប់ល្អបែបនេះហ្នឹងបងប្អូនអាចតម្លាក់លេខឬក៏តាក់ទងខ្ញុំតាម Telegram បដៅមកបងប្អូនបើសិនជាមានចាំខ្ញុំជម្រាបជូនបងប្អូនតាមក្រោយបាទអញ្ចឹងអរគុណបងប្អូនចំពោះការទស្សនាបាទជម្រាបលាសុខសប្បាយដល់អ្នកគ្នាបាទជំរាបសួរបងប្អូនអរគ្នាបាទនៅលើដៃខ្ញុំនេះគឺជាឃ្មុំដែលទើបតែកាត់ពីបង្កងថ្មីតែម្ដងបាទហើយវីដេអូនេះខ្ញុំនឹងបង្ហាញពីដំណើរការនៃការចម្បាច់យកទឹកឃ្មុំដើម្បីប្រើប្រាស់ហើយបង្កងឃ្មុំដែលនៅដៃខ្ញុំនេះគឺបានពីកូនសិស្សដែលគាត់ឆ្លៀតពេលទៅរកចុងសប្តាហ៍អញ្ចឹងបងប្អូនពីព្រោះខែនេះវារឿងសម្បូរដែរដោយសារតែចន្ទីកំពុងតែពេញផ្លែពេញផ្កាអញ្ចឹងទៅវាសម្បូរទឹកដមផ្កាអញ្ចឹងឃ្មុំក៏វាសម្បូរទៅតាមនឹងដែរវានៅតាមដើមចន្ទីតាមអីហើយដោយសារតែឃើញឃ្មុំដែលគាត់រកមកនឹងវាថ្មីស្រស់ពេកអញ្ចឹងបងប្អូនក៏ដាច់ចិត្តថានឹងផុសនៅក្នុង page ទៅបើសិនជាបងប្អូនត្រូវការអីអាចតាក់ទងតាម comment ឬក៏តាក់ទងតាម link Telegram ដែលខ្ញុំតម្លាក់នៅក្នុង comment ហ្នឹងទៅដើម្បីខ្ញុំរៀបចំជូនហើយសម្រាប់ទឹកឃ្មុំរបស់យើងក៏មិនសូវមានច្រើនដែរបងប្អូនជួនកាលគាត់យកមកម្ដង5ផ្លិតអញ្ចឹងទៅយើងសន្សំមកស្អែកឡើងអីទៀតទៅ5 6ផ្លិតអីទៀតអញ្ចឹងទៅសន្សំម្ដងតិចឥឡូវហ្នឹងទៅបានប្រហែលជា3លីត្រឥឡូវទេបងប្អូនប៉ុន្តែមិនអីទេបងប្អូនត្រូវការហ្នឹងអាចតាក់ទងមកបដៅមកពេលដែលបានពេលណាខ្ញុំនឹងរៀបចំជូនបដៅតាមហ្នឹងអញ្ចឹងណាបញ្ហាបារម្ភរបស់បងប្អូននៅក្នុងការស្វែងរកទឹកឃ្មុំដែលសុទ្ធល្អនេះគឺជាកង្វល់ជាការបារម្ភដោយសារទឹកឃ្មុំវារៀងថ្លៃដែរនិយាយស្មោះត្រង់ថាវារៀងថ្លៃដែរហើយក៏មានការបន្លំជារឿយនៅទឹកឃ្មុំដែលមិនសុទ្ធលាយនេះលាយនោះអញ្ចឹងណាបាទអញ្ចឹងសម្រាប់ពីខាងនេះទៅពីខាងរតនគិរីនេះទៅពីខាងខ្ញុំទៅនេះព្យាយាមស្វែងរកទឹកឃ្មុំដែលសុទ្ធល្អមិនត្រឹមតែមិនបានលាយឡំស្អីនៅក្នុងទឹកឃ្មុំទេគឺបានប្រមាណគឺយកប៉ុណ្ណឹងចែកជូនបងប្អូនតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេគឺជាទឹកឃ្មុំដែលសុទ្ធតាំងពីបង្កងមកម្លេះដោយសារវាជារដូវដែលមិនទាន់មានភ្លៀងកក់ខែអីចឹងវាសុទ្ធតាំងពីនឹងខាប់ល្អមែនទែនបាទអូខេឥឡូវយើងចាប់ផ្ដើមយកបាច់ណានោះបងឃើញបាទខាប់ល្អណាអត់ចំបាច់សឹងមិនចង់ស្រក់នេះវាខាប់ពេកហើយឡើងឈ្ងុយណោះឡើងឈ្ងុយហ្មងដោយសារវាថ្មី
បាទបន្ទាប់ពីយើងច្របាច់យកទឹកឃ្មុំចេញពីបង្កងរួចបាទនេះគឺជាសមិទ្ធផលដែលយើងទទួលបានបងប្អូននិយាយថាខាប់ល្អណាស់បាទហើយបើថាមិនសុទ្ធទៀតមិនដឹងនិយាយយ៉ាងណាទេបងប្អូនហើយទឹកឃ្មុំទាំងហ្នឹងមិនមែនច្របាច់តែ4 5បង្កងមិញហ្នឹងបានប៉ុណ្ណឹងឯងបងប្អូនសំ3 4ថ្ងៃតម្រាំបានប៉ុណ្ណឹងហើយឥឡូវនេះយើងចាប់ផ្ដើមច្រកចូលដបបាទចង់ដឹងថាបានប្រហែលលីត្របាទបងប្អូនឥឡូវយើងបានច្រករៀបរយហើយគ្រាន់តែយើងអត់ទាន់បានលាងសម្អាតខាងក្រៅតិចទៀតយើងយកទៅលាងឲ្យស្អាតដោយសារវានៅស្អិតៗនៅខាងក្រៅបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការទឹកឃ្មុំដែលសុទ្ធល្អហើយខាប់ល្អបែបនេះហ្នឹងបងប្អូនអាចតម្លាក់លេខឬក៏តាក់ទងខ្ញុំតាម Telegram បដៅមកបងប្អូនបើសិនជាមានចាំខ្ញុំជម្រាបជូនបងប្អូនតាមក្រោយបាទអញ្ចឹងអរគុណបងប្អូនចំពោះការទស្សនាបាទជម្រាបលាសុខសប្បាយដល់អ្នកនរគ្នាបាទ